បានអាត្មាតែងតែលើកថាមនុស្សមានពិតប្រកបមិនមែនមានព្រោះតែមានទ្រព្យទេអ្នកដូនទាវស្ដាប់ឲ្យទាន់ហើយគិតថាញាតិញោមណាមនុស្សដែលមានពិតប្រកបមិនមែនព្រោះតែមានទ្រព្យយសស័ក្តិទូនាទីមុខមាត់អីទេតែមនុស្សដែលមានពិតប្រកបគឺនៅត្រង់ចិត្តចេះគ្រប់គ្រាន់ល្មមឲ្យអាចចែករំលែកបានមនុស្សដែលអាចចែករំលែកបានដែលអាចឲ្យទានបានចេះមួយចុះពីរមិនមែនគេមានទ្រព្យសម្បត្តិទេប៉ុន្តែគេមានចិត្តចេះឈឺឆ្អាលនៅទុក្ខធរៈអ្នកដទៃចេះចែករំលែកពេលខ្លះបើគេចូលមកសុំអីឲ្យទៅមានហើយអីហើយ100ក្តី200ក្តី1000ក្តី2000ក្តីបើថាវាគ្មានលុយទេមានបាយមានទឹកជូនទៅនេះក៏ជាបុណ្យកុសលដែរមិនមែនចាំបាច់ទៅវត្តបានធ្វើបុណ្យបានទេណាមិនមែនក៏តែមានរោងបានធ្វើបុណ្យបានទេណាបុណ្យពិតប្រាកដគឺផ្ដើមចេញពីទូនៃចេតនាល្អអាចិត្តចង់ជួយចង់សង្គ្រោះចង់ឲ្យចង់ផ្ដល់ឲ្យចង់ឲ្យគេបានសុខដោយសារតែការលះបង់របស់ខ្លួននេះគឺជាបុណ្យតោះនេះញោមមិនទៅចូលបុណ្យនឹងគេគេដាក់ឡើង200,000ឯនេះមានតែ5000អ៊ីនណាកុំអ៊ីនញាតិញោមបាបគូអ៊ីនបាបគូខ្មាស់បាបគូឆ្អើមបាបគូខ្ពើមប៉ុន្តែសេចក្តីល្អកុំឆ្អើមឲ្យសោះញោមស្គាល់ទឹកអប់ទេស្គាល់ទេទឹកអប់ទៅបីមួយដំណក់មូលេគុលទូចមួយក៏វាអាចសាយភីក្លិនក្រអូបបានដែរតិចហ្នឹងក៏វាមានក្លិនក្រអូបបានដែរមួយឈីតមកហ្នឹងក៏ក្រអូបបានដែរកុំបោះបង់ឲ្យសោះសេចក្តីល្អដូចគ្នាចឹងដែរហើយសេចក្តីល្អដែលយើងបានធ្វើទៅហើយមានក្លិនក្រអូបជាងទឹកអប់ Blue Channel ទៅទៀតញោមស្គាល់ទេ Blue Channel ស៊ូអ្នកម្ដុំឯណោះ Blue Channel ស្អីទៀតគូស៊ីអីចឹងទៅហីអាប្រេនហ្នឹងឯងព្រោះទឹកអប់ម៉ាក់ផ្សេងផ្សេងអីចឹងទៅអាទឹកអប់គេថ្លៃថ្លៃណាអាហ្នឹងក្អូបទេអាទឹកអប់ហ្នឹងវាក្អូបបណ្ដោយខ្យល់ខ្យល់ទៅណាវាក្អូបទៅហ្នឹងប៉ុន្តែដល់តាគេឈ្មោះល្អមានសិលល្អមានការចេះចែករំលែកអាទូនៃសេចក្តីល្អដែលបានផ្ដល់ឲ្យមនុស្សគ្រប់គ្នានៅជុំវិញខ្លួនហ្នឹងឯងពេលដែលគេទទួលបាននៃការចែករំលែកគេទទួលបាននៅសេចក្តីសុខគេនឹងផ្សាយនៅគេឈ្មោះឲ្យយើងមិនមែនយើងនឹងឯងចង់បានគេឈ្មោះល្អទេប៉ុន្តែអាទង្វើល្អដែលយើងបានសាងនោះឯងវានឹងនាំឲ្យយើងទទួលបាននៅកិត្តិស័ព្ទកិត្តិនាមល្អដោយអំណាចនៃសេចក្តីល្អមនុស្សថ្លៃថ្នូរដោយសារការប្រព្រឹត្តល្អមែនទេញាតិញោមមិនមែនមានឡានជិះ570ហើយអូថ្លៃថ្នូរណាស់មែនទេពេលខ្លះលហាមជាងយើងផងណាញាតិញោមមិនបានថាលហាមអាផ្លូវចិត្តវាចិត្តតែខ្វះវាខ្វះរហូតហើយបើខ្វះហើយអ្នកខ្លះខ្វះហើយប្រឹងប្រែងដោយសុចរិតធម៌អត់អីទេអាខ្លួនឯងមានហើយហ្នឹងអាផ្លូវចិត្តវាខ្វះក្រតែហ្មងញោមមើលហើយយើងអ្នកក្រយើងដែរទៅបៀតបៀនគេប្រវាញ់ឆក់ប្លន់ឯណាគេច្រើនមែនអត់អត់យ៉ាងលូកលក្រីគេមកគុំមកគល់ពីរគល់ប៉ុណ្ណឹងមិនទេគេហៅក៏ប្រើពាក្យសម្ដីហាមអត់សុំដែរអាហ្នឹងយើងអ្នកក្រយើងមានចិត្តត្រឹមតែតិចតួចប៉ុណ្ណឹងប៉ុន្តែខ្លះទៀតមានតែទ្រព្យតែផ្លូវចិត្តក្រគឺក្រការគ្រប់គ្រាន់ក្រការគ្រប់គ្រាន់អញ្ចឹងទៅផ្លូវចិត្តវាក្រដល់រហាមអញ្ចឹងទៅវាចិត្តទៅគៀបសង្កត់បោកបញ្ឆោតកេងប្រវាញ់កប់កេងសពគ្រប់ប្រការទាំងអស់ហើយកម្មហ្នឹងសួរថាវាទៅណាកម្មហ្នឹងទៅណានឹងធ្លាក់មកខ្លួនឯងហើយអាត្មាចេះនិយាយថាមនុស្សយើងប្រសិនបើប្រឹងប្រែងគ្រាន់តែដើម្បីរស់ញោមម្ចាស់បុណ្យគេតិចមើលប្រសិនបើប្រឹងគ្រាន់តែដើម្បីរស់តែមួយយ៉ាងតើទៅបៀតបៀនគេដើម្បីអីមែនទេញោមបាយព្រឹកមួយព្រឹកនេះខ្លះមានបបរត្រីបបរបាញ់កាញ់គុយទាវបាយកកបបរសឧទាហរណ៍ហើយហូបតែមួយឆ្អែតពិសាតែមួយឆ្អែតទេលោកឆាត់តែមួយឆ្អែតទេថ្ងៃត្រង់ឡើងមានបាយមួយចានសម្លមួយចានល្ងាចឡើងទៀតយប់ឡើងត្រូវមានអីគាត់ថាហូបតែមួយថ្ងៃ3ពេលឬ4ពេលតិចតិចអាហារចន្លោះកាលទៅមានទឹកមានអីចឹងទៅបើត្រឹមតែបរិភោគដើម្បីតែរស់ណាបុណ្យដែលឲ្យផលបូកនឹងការប្រឹងប្រែងបច្ចុប្បន្នរបស់ខ្លួនផងណាមានអីត្រូវទៅលំបាកទៅសាងអកុសលញោមតែខ្លះទៀតមានប៉ុណ្ណោះហើយបរិភោគគ្រប់គ្រាន់ប៉ុណ្ណឹងហើយនៅតែខ្វះ